But Susre Primata Knia, Swakumakan Channel ITKH ថ្ងៃនេះខ្ញុំមាន clip video ថ្មីមួយបាទដែលនិយាយអំពីរបៀប backup និង restore configuration នៅលើ MikroTik អញ្ចឹងកុំឲ្យកាត់ពេលយូរតោះយើងទៅធ្វើទាំងអស់គ្នាដំបូងយើងត្រូវ login ចូល MikroTik របស់យើងបន្ទាប់មកយើងត្រូវចូលមក check មើលថាក្នុង router របស់យើងមាន configuration អស់នៅអញ្ចឹងបើសិនជាវាមាន configuration អស់ហើយយើងការពារថ្ងៃក្រោយបើវា lost វាបាត់ configuration យើង restore វាមកវាបានហើយកុំឲ្យយើងពិបាក configure ទៀតព្រោះនៅក្នុង router យើង configure ហើយរួចរាល់ហើយគឺវាច្រើនអញ្ចឹងយើង convert ថ្មីវាអាចមានបញ្ហាអញ្ចឹងយើងគ្រាន់តែចូលរបៀប backup យើងគ្រាន់តែចូលមកកន្លែង file បន្ទាប់មកចុចពាក្យថា backup បន្ទាប់មកកន្លែង name យើងគ្រាន់តែដាក់ឈ្មោះវាមក backup ចឹងមកណា backup ដាក់ថ្ងៃខែចឹងទៅ2020អីចឹងមកណាហើយយើង backup នេះ file backup ហើយករណីមួយទៀតយើងទុកនៅក្នុង router ហ្នឹងក៏បានប៉ុន្តែខ្លាចវាបាត់នៅក្នុង router ហ្នឹងទៀតយើងទាញវាមកក្រៅឥឡូវខ្ញុំទាញវាដាក់មកលើ desktop អញ្ចឹង file backup របស់យើងមានហើយចឹងឥឡូវឧទាហរណ៍ថាយើងបាត់ configuration ឧទាហរណ៍ថាយើងបាត់អូខេឥឡូវអូខេឥឡូវយើងបាត់ configuration អស់ហើយបាត់អស់ហើយ configuration ដែលយើងខំធ្វើនឹងបាត់អស់លីងឥឡូវឧទាហរណ៍ថាបាត់អញ្ចឹងរបៀប restore ស្រួលទេគ្នាយើងគ្រាន់តែចូលមកលេខ file ដូចគ្នាបន្ទាប់មកឥឡូវបាត់ configuration ហើយអូខេបន្ទាប់ពីឥឡូវឧទាហរណ៍ថាឥឡូវវាបាត់ configuration អស់ហើយណា router របស់យើងអញ្ចឹងយើងត្រូវមក restore វាអញ្ចឹងរបៀប restore គឺងាយងាយគ្នាយើងគ្រាន់តែចូលមក file បន្ទាប់មកចុចពាក្យថា restore អាចជាស្រ័យបើសិនជា file នេះអត់មាននៅក្នុងនឹងទៀតយើងច្រឡំលុបចោលអញ្ចឹងឧទាហរណ៍អញ្ចឹងវាបាត់អស់អញ្ចឹងយើងទាញមក file របស់យើងទាញចូលក្នុងភ្លក់មកអូខេបន្ទាប់មកយើងដាក់ double click លើនឹងមកយកពាក្យថា restore បន្ទាប់មកវាទា reboot ឃើញទេ reboot យើងយក yes មកអញ្ចឹង router យើងនឹង rebootចឹងយើងរកចាំរហូតដល់វា reboot ចប់យើងអាច log in ចូលទៅវាឃើញ configuration វាហើយរកចាំតិចអូខេបន្ទាប់វា restart ចប់យើង log in មកអូខេយើង log in ចូលមកឥឡូវយើងមក check configuration របស់យើងវិញអូខេយ៉ាងហ្នឹងឃើញមានដូចដើមវិញមានដូចដើមវិញទាំងអស់ឃើញអត់យើងលុបចោលអស់ឥឡូវវាមកវិញអញ្ចឹងរបៀប backup ហើយនឹង restore គឺមានតែប៉ុណ្្នឹងទេបើសិនជាប្រិមិត្តមានចម្ងល់អាច comment នៅក្នុងវីដេអូកលឹះនេះគឺសំខាន់មែនតើភាគច្រើនប្រិមិត្តគ្នាយើងគាត់ set up ហើយគាត់អត់ដែរ backup ទេប៉ុន្តែវាសំខាន់ពីព្រោះយើងមិនបាច់ពិបាកក្នុងការ set up ថ្មីទេគ្រាន់តែ restore មកវាបានដូចដើមវិញអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូជួបខ្ញុំនៅវីដេអូក្រោយបាយបាយ